មកអ្នកមិនសូវចង់មកអាយុខ្លីចង់រស់បានមើលកូនមើលចៅរៀនធ្វើស៊ុប collagen នេះញ៉ាំមើលបើសាហាវញ៉ាំហើយមានកម្លាំងព្រឹសដូចនេះគ្រាចូលខ្លួនសំខាន់ណាស់ជំនួយសុខភាពមកចប់ហ្មងញ៉ាំតែស៊ុបហ្នឹងហើយធានាថាកើតប្រុសស្អាតស្រីស្អាតគ្រប់គ្រប់គ្នាស៊ុបហ្នឹង low carb, high protein ហើយ mineral ច្រើនហើយស្រួលធ្វើខ្លាំងណាស់អស់លុយតិចទៀតដំបូងយើងប្រើតែជើងមាន់ទេយើងលាងជើងមាន់ឲ្យស្អាតដាក់ទឹកត្រជាក់មួយឆ្នាំងហើយដាក់ជើងមាន់ចូលសោះវាតែមួយស្ទុះមកវាចេញឈាមចេញពពុះហ្នឹងយើងស្រង់វាចេញមកជើងមាន់ដែលសោះហើយយើងយកទៅលាងវាមួយតង់ទៀតមកហើយដាក់ទឹកត្រជាក់មួយឆ្នាំងទៀតហើយដាក់ជើងមាន់ហ្នឹងចូលម្ដងទៀតហើយស៊ុបហ្នឹងចង់ដាក់គ្រឿងអីស្រេចយើងបន្លែចង់ដាក់អីក៏បានដែរតែខ្ញុំប្រើតែខ្ទឹមម្រេចសជាមួយនឹងខ្ញីទេចង់បានស៊ុបរសជាតិហឹរបើកភ្លើងឲ្យខ្លាំងហើយដាំឲ្យទឹកហ្នឹងពុះហើយចាំថែមអំបិលចូលចង់ដាក់គ្រឿងអីផ្សេងក៏បានដែរសេរីស្រង់តាមយើងចូលចិត្តមកហើយបើកភ្លើងទូចងាស់ម៉ោងកន្លះបន្ទាប់មកដាក់ភ្លើងខ្លាំងល្មមប្រើ pressure cooker ងាស់ថែម4ម៉ោងទៀតស៊ុបហ្នឹងញ៉ាំមួយមីឆ្ងាញ់ណាស់អ្នកចង់ដូរ diet មក organic clean អីត្រូវឯនេះមីនេះធ្វើចេញពីបន្លែ Moroheiya នៅជប៉ុនណាគេល្បីព្រោះអីវាសម្បូរវីតាមីនអ្នកចូលចិត្តញ៉ាំមីតែខ្លាចលើគ្រឿងក្នុងត្រូវម៉ាច់មីគេនេះអត់មាន cholesterol អត់មានថែមស្ករប៊ីចេងអីទេហើយពិសេសថង oven bake ទៀតអត់មានពងក្នុងខ្លាញ់អត់ល្អចង់ញ៉ាំមួយស៊ុបចឹងយើងស្រុះ3នាទីមកបើចង់ឆាស្រុះតែ2នាទីអីបានហើយគ្រប់4ម៉ោងស៊ុបយើងឆ្អិនល្មមអីចាំយើងស្រង់ខ្លាញ់ចេញមកបើអត់ចូលចិត្តហើយដួសទឹកស៊ុបហ្នឹងដាក់ពីលើមីដែលយើងស្រុះហើយមុនហ្នឹងអូយឆ្ងាញ់ហឹរហឹររសជាតិរបៀបស្រាលស្រាលឯងសុខភាពល្អញ៉ាំអត់ទលាន់ទៀតស៊ុបដែលនៅសល់ហ្នឹងយើងត្រង់វាស្អាតដាក់ចូលទូទឹកកកងាស់4 5ម៉ោងហ្នឹងតែឆ្អឹងមាន់ណាក៏ទន់ដែរឃើញតំណងពេលវាកកឲ្យចេញដូចជាហួយចឹង collagen ពេញបឹបតែពេលកម្ដៅវាលាយវិញឯងកុំភ័យមើលឲ្យធ្វើតាមអត់ចោះ។